គស្ទេកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងទូរស័ព្ទដៃ Oppo Find X7 ត្រូវបានអេ ريكا មកថានឹងក្លាយជា smartphone Android ដំបូងគេដែលបំពាក់ដោយមុខងារកាយរណបឬ set to lie ថ្មីៗនេះក្រុមហ៊ុនចិន Oppo បានប្រកាសជាផ្លូវការថាកំពុងស្មាតហ្វូនចំនួនច្រើនក្រោយរបស់ខ្លួនដែលត្រៀមប្រកាសចេញនាឆ្នាំក្រោយត្រកូល iPhone 5X7 និងចេញមកជាមួយមុខងារទំនេតំនងផ្កាយរណបពិសេសនឹងបងនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023 កំពុន្ទនៅពេលនេះមកងียบកੈរណបមានក្រុមហ៊ុន smartphone ធំធំពីរដែលកំពុងដាក់ឲ្យដំណើរការក្នុងនោះរួមមានក្រុមហ៊ុនអាមេរិក Apple ចាប់ពី model iPhone 14ដែលជាប្រព័ន្ធប្រតិបត្តិការ iOS និងក្រុមហ៊ុនចិន Huawei ទៅលើ model Huawei Mate 70ដែលជាប្រព័ន្ធប្រតិបត្តិការ Android យ៉ាងណាមិញជំវិញការប្រើប្រាស់មកងียบកੈរណបពីក្រុមហ៊ុន Oppo នេះនៅមិនទាន់មានការបញ្ជាក់លម្អិតនៅឡើយទេ ក៏ប៉ុន្តែត្រូវបានរំពឹងថានឹងប្រើប្រាស់សេវាកម្មភាសាផ្កាយរណប Baidu របស់ចិនដូចគ្នាទៅនឹង Huawei Mate 60កំពុងប្រើបច្ចុប្បន្នក្រៅពីនេះនឹងមានក្រុមហ៊ុនផលិត smartphone ចំនួន2ទៀតរួមមាន Samsung និង Vivo ដែលកំពុងត្រៀមនឹងការដាក់ឲ្យប្រើប្រាស់នៅលើ smartphone របស់ពួកគេនៅក្នុងឆ្នាំ2024ខែមកនេះ គាត់ជំរាបផងដែរថាមកងារផ្នែករណបឬ satellite ដែលអនុញ្ញាតឲ្យអ្នកប្រប្រើអាចផ្សាយសារឬទទួលសារជាអសរុបភាពការថតសម្លេងថែមទាំងអាច call ជា video នៅក្នុងតំបន់ដាច់ស្រយាលនិងខ្វះមានការតភ្ជាប់ internet ឬ wifi ថែមទៀតផង